ខ្ញុំបាទផនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី10ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានធ្លាក់ចុះ 3.19 ពិន្ទុឬ 0.76% មកនៅត្រឹម 415.54 ទំហំជួញដូរសរុបធៀបនឹង2ម្សិលមិញបានកើនឡើងប៉ុន្តែក្នុងកម្រិតស្រាលមក 89,190 ភាគហ៊ុនដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃសរុប 429.3 លានរៀលឬប្រហែល 104,300 ដុល្លារអាមេរិកនៅលើផ្សារគោលភាគហ៊ុនចំនួន3បានកើនឡើងក្រុមហ៊ុន Grand Twin International បាននាំមកទីផ្សារម្ដងទៀតបានកើនឡើង 3.17% ឬ100រៀលកើនដល់ 3,250 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Pastec Cambodia PLC កើនឡើង 0.82% ឬ20រៀលដល់ 2,450 រៀលក្នុងមួយហ៊ុនហើយតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានកើនឡើង 0.44% ឬ10រៀលដល់ 2,280 រៀលក្នុងមួយហ៊ុនចំពោះការធ្លាក់ចុះវិញក្រុមហ៊ុន Sagard គឺជាអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះដែលបានធ្លាក់ចុះ 1.63% ឬ40រៀលមក 2,420 រៀលក្នុងមួយហ៊ុនតាមពីក្រោយគឺកំពង់ផែស្វយ័តភ្នំពេញបានធ្លាក់ចុះ 1.41% ឬ240រៀលមក 16,800 រៀលក្នុងមួយហ៊ុនភីហ៊ុនផ្សេងទៀតដែលបានធ្លាក់ចុះផងដែរគឺក្រុមហ៊ុន Mainly Jequid Education កំពុងផាយស្វយ័តក្រុងប្រសៃនោះនិងរដ្ឋកតឹកស្វយ័តក្រុងភ្នំពេញធនីកាអេសលីដានៅរក្សាតម្លៃថេរដានៅលើផ្សារកំណានក្រុមហ៊ុនទាំងពីរបានកើនឡើងគឺ DBD Engineering បានកើន 0.48% ឬ10រៀលទៅ2090រៀលក្នុងមួយហ៊ុនគណៈក្រុមហ៊ុន JL Sland បានកើនឡើង 0.28% ឬ10រៀលដល់ 3,640 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Grand Twin International នៅថ្ងៃនេះបានជំនួសដំណែងក្រុមហ៊ុន Sagard គឺជាក្រុមហ៊ុនដែលត្រូវបានជួញដូរធំបំផុតដែលមានភាគហ៊ុនចំនួន 4,796 បានផ្លាស់ប្ដូរដៃក្នុងតម្លៃ 133.4 លានរៀលឬប្រហែល 32,400 ដុល្លារអាមេរិកដែលស្មើនឹង 47.7% នៃការជួញដូរសរុបនៅថ្ងៃទី10ខែកក្កដានេះតាមពីក្រៅទី2គឺធនាគារ Ezirida ដែលមានភាគហ៊ុនចំនួន 2,505 ត្រូវបានជួញដូរក្នុងតម្លៃ 154.3 លានរៀលឬ 37,500 ដុល្លារអាមេរិកដែលស្មើនឹង 20% នៃការជួញដូរនៅទីផ្សារនៅក្នុងព័ត៌មានទីផ្សារវិញយន្តការមូលបត្រកម្ពុជាបានចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាជាមួយសាកលវិទ្យាល័យពាណិជ្ជសាស្ត្រ Ezirida សម្រាប់កិច្ចសហប្រតិបត្តិការលើការលើកកម្ពស់ការយល់ដឹងនិងការអភិវឌ្ឍធនធានមនុស្សនៅក្នុងវិស័យមូលបត្រនៅក្នុងប្រទេសកម្ពុជាគោលបំណងសំខាន់នៃការធ្វើអនុសាសន៍នេះគឺដើម្បីលើកកម្ពស់ការយល់ដឹងនិងចំណេះដឹងផ្នែកហិរញ្ញវត្ថុក្នុងចំណោមនិស្សិតដែលជាអ្នកវិនិយោគនាពេលអនាគតឬជាធនធានមនុស្សដែលមានសក្តានុពលសម្រាប់វិស័យមូលបត្រនៅកម្ពុជាចំណែកអត្រាប្តូរប្រាក់វិញប្រាក់រៀលបានឡើងថ្លៃបន្តិចមក4,116រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានឡើងដល់ 105.10 តម្លៃប្រេងបានធ្លាក់ចុះកាលពីថ្ងៃពុធខណៈដែលផលប៉ះពាល់ពីព្យុះបឺរៀលត្រូវបានបញ្ចប់ហើយទិន្នន័យអតិផរណាបានគូបញ្ជាក់ពីជំរឿការអតិថិជនខ្សោយខ្លាំងនៅប្រទេសចិនដែលជាអ្នកនាំចូលប្រេងឆៅធំជាងគេបង្អស់របស់ពិភពលោកសន្យាអនាគតប្រេងឆៅប្រិនបានធ្លាក់ចុះ58សេនឬ 0.69% មកនៅត្រឹម 84.08 ដុល្លារអាមេរិកក្នុងមួយបារ៉ែលបន្ទាប់ពីបានធ្លាក់ចុះ 1.3% នៅក្នុងវគ្គជួញដូរមុនអនាគតមាសបានកើនឡើង 0.5% ដល់ 2,379.4 ដុល្លារអាមេរិកក្នុងមួយអោនខណៈដែលក្តីសង្ឃឹមកើនឡើងសម្រាប់ការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកក្នុងពេលឆាប់ៗនេះ
នៅក្នុងពេលជាមួយគ្នាដែរអនាគតភាគហ៊ុនអាមេរិកត្រូវបានផ្លាស់ប្តូរតិចតួចនៅរុស្ស៊ីថ្ងៃពុធបន្ទាប់ពី S&P 500បានបិទកំណត់ត្រាថ្មីមួយអនាគតដែលភ្ជាប់ទៅនឹង Dow Jones Industrial Average បានផ្លាស់ចុះ9ពិន្ទុឬ 0.2% អនាគត S&P 500និង Nasdaq 100បានកើនឡើង 0.05% និង 0.15% រៀងគ្នាអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia